រដ្ឋនេតប្រៃអាហ្វ្រិកខាងត្បូងលោកស៊ីរីលរ៉ាម៉ាហ្វូសាបានធ្វើបទបង្ហាញខ្លីៗដល់រដ្ឋនេតប្រៃចិនលោកស៊ីគិនពីងពីគម្រោងនៃដំណើរទស្សនកិច្ចរបស់បណ្ដាមេដឹកនាំអាហ្វ្រិកទៅកាន់ប្រទេសរុស្ស៊ីនិងអ៊ុយក្រែនក្នុងគោលបំណងស្វែងរកដំណោះស្រាយសន្តិភាពបញ្ចប់សង្គ្រាមសពថ្ងៃនេះបាទតាមការដកស្រង់ចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី11ខែមិថុនាឆ្នាំ2023ប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនក៏បានរាយការណ៍ដែរថាមេដឹកនាំនៃប្រទេសទាំងពីរបានជួបពិភាក្សាគ្នាតាមទូរស័ព្ទកាលពីថ្ងៃសុក្រកន្លងទៅនៅក្នុងសេចក្តីថ្លែងការណ៍មួយខាងវិមានប្រធានាធិបតីអាហ្វ្រិកខាងត្បូងបាននិយាយថាលោករ៉ាម៉ាហ្វូសាបានប្រាប់លោកស៊ីគិនពីងថាលោកបានទទួលដឹងពីផែនការសន្តិភាពស្នើឡើងដោយចិននិងបានបញ្ជាក់ពីការគាំទ្ររបស់បណ្ដាមេដឹកនាំអាហ្វ្រិកចំពោះគំនិតផ្ដួចផ្ដើមនេះក្នុងគោលដៅស្វែងរកដំណោះស្រាយសន្តិភាពបិទបញ្ចប់ចំនួនសេចក្តីថ្លែងការណ៍ដដែលនេះបានឲ្យដឹងទៀតថាលោកប្រធានាធិបតីស៊ីជីនពីងក៏បានធ្វើការអត្ថាធិប្បាយដែរលើគំនិតផ្ដួចផ្ដើមរបស់អាហ្វ្រិកនិងទទួលស្គាល់ពីផលប៉ះពាល់បង្កឡើងដោយសង្គ្រាមដល់អាយុជីវិតមនុស្សនិងសន្តិសុខស្បៀងអាហារក្នុងតំបន់អាហ្វ្រិកក៏បញ្ជាក់ថាកាលពីថ្ងៃទី16ខែឧសភាលោករ៉ាម៉ាហ្វូសាបានប្រកាសពីផែនការសន្តិភាពរបស់អាហ្វ្រិកដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនតែមិនបានបញ្ជាក់លម្អិតពីផែនការនេះនោះទេផែនការសន្តិភាពនេះទទួលបានការគាំទ្រពីមេដឹកនាំអាហ្វ្រិកមកពីប្រទេសសេណេហ្កាល់អូហ្គង់ដាអេស៊ីបសាធារណរដ្ឋកង់ហ្គោនិងសាំប៊ីកន្លងមកមានការលើកឡើងពីផែនការសន្តិភាពជាច្រើនតែអ៊ុយក្រែនបានទទូចថាផែនការសន្តិភាពត្រូវតែតម្រូវឲ្យរុស្ស៊ីដកកងទ័ពទាំងអស់ចេញពីទឹកដីរបស់ខ្លួនហើយក៏មិនមែនត្រឹមតែជាបទឈប់បាញ់ឬក៏សន្តិភាពរយៈពេលខ្លីនោះដែរ